នៅកន្លែងសួនកុមារមុខពូជតុងខ្ញុំចង់បានអាហ្នឹងខ្ញុំចង់បានអាហ្នឹងដាក់ទៅតាមសាលានៅតាមទីពេទ្យនៅតាមផ្សារនិយាយទៅអាតំបន់ណាទីប្រជុំជនចង់ដាក់អាហ្នឹងឲ្យបានច្រើនដើម្បីមានការអីយើងជួយសង្គ្រោះការឆេះកុំឲ្យពេលដែលចាប់ផ្ដើមមានបញ្ហាអីយើងចាប់ផ្ដើមទឹកពុំអត់សូវមានអត់សូវហូរខ្លាំងអត់អីទេដូចនៅតាពាំងកសាំងខ្ញុំចាប់អារម្មណ៍ជាងគេខ្ញុំចាប់អារម្មណ៍ជាងគេនៅនៅតាពាំងកសាំងនិងសំរោងខាងភូមិហើយនៅសកាត់បាននិយាយការមកថាអត់មានអាបុះក្បាលទឹកនេះអាបុះក្បាលទឹកសម្រាប់ពន្លត់អគិភ័យពេលដែលមានអាសន្នពេលដែលមានឆេះអីយើងត្រូវយកទឹកហ្នឹងយកទៅផលិតអញ្ចឹងខ្ញុំបានជួបជាមួយបងខាងរដ្ឋកោទឹកគាត់រដ្ឋកោទឹកគាត់សុំឲ្យខ្ញុំសំណូមពរទៅគាត់សុំឲ្យធ្វើយ៉ាងម៉េចឲ្យមានអាបុះបុះហ្នឹងឲ្យបានច្រើនខ្ញុំចង់បាននៅសាលាធំធំចង់បានមន្ទីរពេទ្យចង់បានផ្សារត្រូវឲ្យមានអាកន្លែងហ្នឹងឲ្យច្រើនដើម្បីមានការអីឡានទឹកក៏លោកគាត់បានទៅទៅចល័តបូមទឹកហ្នឹងវាលឿនព្រោះបើកាលណាវាមានអាហ្នឹងតិចពេលទៅបូមវាស្ទះចុះស្ទះឡើងយើងទៅយកអាហ្នឹងទឹកមកផលិតអត់ទាន់បណ្ដាលឲ្យវាឆេះកាន់តែច្រើនទៅអស់អាលីងអញ្ចឹងអាកន្លែងហ្នឹងខ្ញុំសំណូមពរថាប្រហែលជាខ្ញុំតាក់ទងជាមួយខាងបងផលិតអគិភ័យហើយនឹងបងខាងរដ្ឋកោទឹកដើម្បីចូលរួមទៅជែកគ្នាយ៉ាងម៉េចពីរឿងបញ្ហាដាក់បុះនោះឲ្យបានច្រើនខ្ញុំចង់បានដាក់បុះអាហ្នឹងគេហៅបុះបុះសម្រាប់ពលិតអគិភ័យបានន័យថាអាក្បាលបូមទឹកនៅតាមដូចខ្ញុំឧទាហរណ៍មួយនៅកន្លែងសួនកុមារមុខពូជតុងគេមានបុះនឹងធំណានេះដូចខ្ញុំបង្ហាញអាហ្នឹងខ្ញុំចង់បានអាហ្នឹងខ្ញុំចង់បានអាហ្នឹងដាក់ទៅតាមសាលានៅតាមទីពេទ្យនៅតាមផ្សារនិយាយទៅអាតំបន់ណាទីប្រជុំជនចង់ដាក់អាហ្នឹងឲ្យបានច្រើនដើម្បីមានការអីយើងជួយសង្គ្រោះយើងជួយសង្គ្រោះការឆេះកុំឲ្យពេលដែលចាប់ផ្ដើមមានបញ្ហាអីយើងចាប់ផ្ដើមទឹកពុំអត់សូវមានអត់សូវហូរខ្លាំងអត់អីទេហើយខ្ញុំនឹងធ្វើលើគម្រោងហ្នឹងទៅខាងសាលាខណ្ឌលោកអភិបាលខ្ញុំបើសិនជាលោកអភិបាលលោកឯកភាពធ្វើលិខិតមួយទៀតទៅទៅសាលារាជធានីភ្នំពេញឬក៏ទៅខាងពលិតអគិភ័យដើម្បីបង្កើននៃការដាក់អាបុះហ្នឹងឲ្យបានច្រើនដើម្បីជួយទប់ពេលមានអគិភ័យមានអីទៅយើងទាំងអស់គ្នាយើងឃើញភ្លើងឥឡូវវាវាវាខែនេះខែខ្យល់ហើយវាឆេះទៅវាលឿនពេកហេតុអីបានឆេះលឿនឆេះលឿនដោយសារនៅក្នុងផ្ទះរបស់ប្រជាពលរដ្ឋហ្នឹងកំណើនសម្ភារៈហ្នឹងវាច្រើនកាលណាកំណើនសម្ភារៈវាច្រើនហើយយើងអត់ចេះទុកដាក់មើលអីពេលដែលចាប់ផ្ដើមឆេះវឹបឡើងល្មមតែឡានទឹកមកដល់ទៅចង់អស់ហើយអញ្ចឹងយើងអាកន្លែងនេះចូលរួមទាំងអស់គ្នាឲ្យខ្ញុំមានកំណត់ខ្ញុំមានកំណត់ប៉ុណ្្នឹងខ្ញុំមានកំណត់ថាអឺសូមឲ្យរដ្ឋកោទឹកឬក៏ខាងអគិភ័យហ្នឹងចាប់ដៃគ្នាឲ្យខ្ញុំបាននិយាយជាមួយខាងបងរដ្ឋកោទឹកឯងគាត់ថាឲ្យខ្ញុំពងទេចង់បាននៅកន្លែងណាអីកន្លែងណាត្រូវដាក់ពងទេទៅដើម្បីឲ្យអឺខាងអគិភ័យលោកទៅជួយមើលចូលរួមហ្នឹងដើម្បីយើងដាក់អាបុះហ្នឹងបាទសូមអរគុណច្រើន។